បណ្ឌិតសេងសេរីបដិញ្ញារក្សាសិទ្ធិបញ្ចេញមតិទោះបីរងការគំរាមដល់អាយុជីវិតក៏ដោយក្រុមហ៊ុន Renaissance Mineral Australia ទទួលបានអាជ្ញាប័ណ្ណរុករករ៉ែមាសមួយកន្លែងទៀតនៅខេត្តត្បូងឃ្មុំមន្ត្រីសហជីពថាលោកហ៊ុនសែនបានបង្ហាញមូលហេតុត្រឹមត្រូវដែលអាចដំឡើងប្រាក់ខែកម្មករក្នុងវិស័យកាត់ដេរបានតួសម្ដែងកុនអាមេរិកអ្នកស្រី Angelina Jolie នឹងទៅដល់កម្ពុជានៅឆ្នាំក្រោយដើម្បីបន្តគម្រោងចិញ្ចឹមឃ្មុំរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតចាជាបន្តទៅនេះនាងខ្ញុំខែសុនងសូមជូនព័ត៌មានទាំងនេះពិស្ដាចាលោករនាងជាទីមេត្រីក្រុមយុវជននិងមន្ត្រីសង្គមស៊ីវិលរិះគន់មេដឹកនាំរបបក្រុងភ្នំពេញដែលប្រកាសតាមចាប់ខ្លួនអ្នកវិភាគនយោបាយបណ្ឌិតសេងសារីនិងគម្រាមកំហែងបណ្ឌិតមាសនីពួកគាត់ចាត់ទុកថាការបញ្ចេញទស្សនៈរបស់អ្នកវិភាគទាំងពីររូបនៅក្នុងសង្គមប្រជាធិបតេយ្យមិនមែនជាបទល្មើសនោះទេទន្ទឹមនឹងគ្នានេះបណ្ឌិតសេងសារីអះអាងថាលោកនៅតែបន្តកិច្ចការងារសង្គមរបស់លោកដដែលបើទោះបីជាលោករងនឹងការគំរាមកំហែងរហូតដល់អាយុជីវិតក៏ដោយចាប់ពីរដ្ឋធានី Washington អ្នកស្រីម៉ៅសុធានីរាយការណ៍ព័ត៌មាននេះក្រមយុវជននិងមន្ត្រីសង្គមស៊ីវិលទាមទារឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបញ្ឈប់ការគំរាមកំហែងលើអ្នកវិភាគនយោបាយនិងទម្លាក់ចោលការចោទប្រកាន់មិនត្រឹមត្រូវលើបណ្ឌិតសេងសារីជាដើមជាមន្ត្រីសម្របសម្រួលគម្រោងនៃសមាគមបណ្ដាញយុវជនកម្ពុជាលោកអូតឡាទីនថ្លែងថាក្នុងនាមជាយុវជនមួយរូបលោកសោកស្ដាយដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែងតែព្រមានទៅលើបញ្ញវន្តមិនអោយបញ្ចេញមតិយោបល់ដោយសន្តិវិធីដើម្បីចូលរួមចំណែកកែលម្អនៅចំណុចខ្វះខាតនៃការដឹកនាំប្រទេសចាលោកមើលឃើញថាការបញ្ចេញទស្សនៈរបស់អ្នកវិភាគនយោបាយទាំងបណ្ឌិតមាននីនិងបណ្ឌិតសេងសារីគឺជារឿងល្អនៅក្នុងសង្គមប្រជាធិបតេយ្យហើយគួរតែទទួលបាននូវការលើកទឹកចិត្តមិនមែនជាការគម្រាមកំហែងឬការដាក់ទោសទណ្ឌនោះឡើយខ្ញុំគិតថានៅក្នុងសង្គមប្រជាធិបតេយ្យការចូលរួមបញ្ចេញមតិយោបល់រិះគន់ក្នុងនៃស្ថាបនាគួរតែត្រូវបានលើកទឹកចិត្តអញ្ចឹងណាហើយវាគឺជារឿងដែលអាម៉ាស់មួយដែលនាយករដ្ឋមន្ត្រីគាត់កាន់កិច្ចការងាររាប់សិបឆ្នាំហើយប៉ុន្តែគាត់បែរទៅជាមិនអាចទទួលយកនៅពាក្យសម្ដីដែលជាប្រជាពលរដ្ឋរិះគន់ក្នុងនៃស្ថាបនាណាហើយចំណុចនេះខ្ញុំគិតថាវាគឺជាការរឹតបន្តឹងសិទ្ធិសេរីភាពនៅក្នុងការចូលរួមបញ្ចេញមតិក្នុងសង្គមប្រជាធិបតេយ្យបាទមន្ត្រីសង្គមស៊ីវិលរូបនេះយកឃើញថាទោះបីជារដ្ឋាភិបាលព្យាយាមរដ្ឋបិទសិទ្ធិភាពបញ្ចេញមតិបែបណាក្តីក៏នៅតែមានប្រជាពលរដ្ឋនិស្សិតនិងបញ្ញវន្តមួយចំនួនបន្តបញ្ចេញមតិរិះគន់ក្នុងន័យស្ថាបនាដដែលប្រសិនបើបញ្ហាសង្គមនៅតែកើតមានហើយគ្មានដំណោះស្រាយសមរម្យការប្រើប្រាស់ភាសាគំរាមកំហែងរបៀបនេះខ្ញុំគិតថាគួរតែឈប់បន្តទៀតគួរតែធ្វើការលើកទឹកចិត្តដល់ប្រជាពលរដ្ឋជាពិសេសយុវជននិស្សិតបញ្ញវន្តឲ្យគាត់ក្លាហានក្នុងការចូលរួមបញ្ចេញមតិយោបល់ហើយក្នុងនាមអ្នកដឹកនាំរដ្ឋត្រូវតែទទួលយកនៅពីហុគំនិតពីហុគយោបល់ពីអ្នកដែលធ្វើការរិះគន់នឹងហើយខ្ញុំជឿថាភាសាគំរាមកំហែងរបស់គាត់លើកនេះវាមិនអាចថារៀងស្ទះដល់ដំណើរការនៅក្នុងការចូលរួមបញ្ចេញមតិយោបល់របស់និស្សិតបញ្ញវន្តដែលគាត់កំពុងតែធ្វើកិច្ចការងារនឹងបានទេដល់រាប់ណាបញ្ហាសង្គមនៅតែកើតមានការចេញមតិយោបល់រិះគន់ក្នុងនៃស្ថាបនារិះគន់អាភិបាលចន្លោះនឹងឲ្យមានភាពសកម្មឡើងវិញគឺនៅតែមានចាស់ស្តៀងគ្នានេះប្រសង់មួយអង្គដែលតែងតែឈឺឆ្អាលបញ្ហាសង្គមនយោបាយនិងធនធានធម្មជាតិគឺបដិជនបូបេតមានតរដេកាថាប្រអង្គមិនចម្លែកទេដែលលោកហ៊ុនសែនជេរប្រមាថនិងគម្រាមកំហែងបញ្ញវន្តមិនឲ្យបញ្ចេញមតិរិះគន់របបលោកបែបនេះពីព្រោះលោកហ៊ុនសែនមានចរិតជាមេដឹកនាំផ្ដាច់ការចាប់ប្រអង្គយុធាមូលហេតុដែលលោកហ៊ុនសែនបន្តធ្វើទុកបុកម្នេញដល់ក្រុមបញ្ញវន្តបែបនេះពីព្រោះលោកកំពុងមានជំងឺភ័យខ្លាចបាត់បង់អំណាចដោយសារប្រជាប្រិយភាពធ្លាក់ចុះដុនដាបខ្លាំងអាត្មាគិតថាលោកហ៊ុនសែនជាមេដឹកនាំអគុណធម៌លោកហ៊ុនសែនអត់ដែលយល់ធម៌អត់ដែលយល់ទស្សនៈបញ្ញវន្តយល់ទស្សនៈសង្គមឬក៏យល់ទស្សនៈយុវជនដាក់ក្នុងខ្លួនរបស់គាត់ដើម្បីកែលម្អក្នុងការដឹកនាំរបស់គាត់ទេបើសិនតែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានគំនិតចង់កែចរិតរបស់គាត់ចង់កែអ្វីដែលគាត់ដឹកនាំអាត្មាគិតថាប្រហែលជាសង្គមខ្មែរយើងនឹងមានការផ្លាស់ប្ដូរនិងមានការរីកចម្រើនដែរបើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់ចេះយល់ទស្សនៈណានប្រាយុទ្ធសនៈបណ្ឌិតនានាទស្សនៈបញ្ញវន្តនានាដែលបានវិភាគប្រាប់គាត់ហ្នឹង
ចាក្រៅពីនេះមានប្រជាប្រដ្ឋយុវជននិងមន្ត្រីសង្គមស៊ីវិលជាច្រើនអ្នកផ្សេងទៀតបានបង្ហោះសារនៅលើ Facebook ដើម្បីគាំទ្របណ្ឌិតមាលីនិងបណ្ឌិតសេងសារីដែលបានលះបង់ពេលវេលានិងកម្លាំងកាយចិត្តចែករំលែកចំណេះដឹងនិងការផ្ដល់វិភាគអំពីបញ្ហាសង្គមនិងនយោបាយដល់ប្រជាប្រដ្ឋទូទៅដោយមិនទទួលបានកម្រៃអ្វីឡើយ ជាយុវជនខ្លះក៏បានបង្ហោះរូបថតបណ្ឌិតសេងសេរីនិងភ្ជាប់ជាមួយសារតែថាត្រីភិបបញ្ចេញមតិនៅក្នុងសង្គមប្រជាធិបតេយ្យមិនមែនជាបទអូក្រិដ្ឋនោះឡើយចាប់រដ្ឋខ្លះទៀតលើកឡើងថាលោកហ៊ុនសែនមិនត្រូវតាំងខ្លួនជាម្ចាស់ប្រទេសផ្ដាច់មុខតែម្នាក់ឯងនោះទេពោលគឺត្រូវតែបើកឱកាសឲ្យប្រជាប្រដ្ឋគ្រប់រូបដែលជាម្ចាស់ប្រទេសដែរនោះមានសិទ្ធិបញ្ចេញមតិស្របតាមច្បាប់ជាតិនិងអន្តរជាតិ ដើម្បីជាប្រយោជន៍ដល់ប្រទេសជាតិទាំងអស់គ្នាចាប់ប្រតិកម្មរបស់សង្គមស៊ីវិលនិងសាធារណជនបែបនេះកើតមានឡើងបន្ទាប់ពីមេដឹកនាំរបស់ក្រុងភ្នំពេញលោកហ៊ុនសែនកាលពីថ្ងៃទី 17 ខែកញ្ញាបានប្រើភាសាជេរប្រមាថនិងគំរាមកំហែងអ្នកវិភាគនយោបាយពីររូបគឺលោកបណ្ឌិតមាននីនិងបណ្ឌិតសេងសារី ចាំមេដឹកនាំក្រាញអំណាចរូបនេះបានប្រកាសតាមចាប់ខ្លួនបណ្ឌិតសេងសារីដោយសារតែអ្នកវិភាគរូបនេះបានបង្ហោះទស្សនវិភាគទៅលើបណ្ដាញសង្គម Facebook អំពីលក្ខខណ្ឌ6ចំណុចដែលអាចបង្កើតរដ្ឋាភិបាលបង្រួបបង្រួមជាតិតាមការអំពាវនាវរបស់លោកសំរាំងស៊ី ព្រះរងវាដោយការចាប់ខ្លួនបើយកវាមកសួរមើលអាប្រមួយចំណុចជាលក្ខខណ្ឌសម្រាប់បកកើតរដ្ឋាភិបាលក្រៅប្រទេសហើយលើកទឹកចិត្តបកកើតហើយបកកើតឲ្យគុកມັນមិនត្រឹមតែគុកទេណាតែហៅថាចលនាឧទាមគេបាញ់ហងគេឃើញគេបាញ់ណាມັນមិនជាសិទ្ធិប្រជាធិបតេយ្យទេសូមបញ្ជាក់ឲ្យហើយណាអាហឿងក្របខណ្ឌបកនយោបាយផ្សេងរឿងចលនាប្រជាប្រវត្តិ មានអង្គការចាត់តាំងនយោបាយយ៉ាងយោទៀតរបស់គេរឿងអីដែលយើងបានត្រូវប្រើជួយណាជួយងាប់ចាទោះជាមានការគម្រាមដល់អាយុជីវិតនិងការប្រកាសតាមចាប់ខ្លួនពីសំណាក់លោកហ៊ុនសែនបែបនេះក្តីអ្នកវិភាគនយោបាយនិងសង្គមបណ្ឌិតសេងសារីអះអាងថាលោកមិនតក់ស្លុតក្នុងរឿងនេះទេ ជាលោកក៏បានផ្ញើសារអគុណដល់អ្នកគ្រប់គ្រងរូបលោកនិងអំពាវនាវឲ្យប្រជាពលរដ្ឋត្រូវតែមានភាពក្លាហានបន្តនិយាយអំពីបញ្ហាសង្គមជាតិដើម្បីជំរុញឲ្យប្រទេសកម្ពុជាដើរនៅលើគន្លងប្រជាធិបតេយ្យពិតប្រាកដ ទោះបីជាមានការគម្រាមកំហែងក៏ខ្ញុំនៅតែបន្តកិច្ចការងារនឹងដដែលក៏ប៉ុន្តែខ្ញុំអាចដកឃ្លាអីតិចតួចដើម្បីរក្សាស្ថានភាពហើយខ្ញុំចង់ជម្រាបជូនថាខ្ញុំបានដឹងរួចជាស្រេចទៅហើយថាលើដែលខ្ញុំដើរនេះគឺនឹងជួបនៅការគម្រាមកំហែងរហូតដល់អាយុជីវិតអីចឹងជាដើមក៏ប៉ុន្តែទោះបីយ៉ាងណាក៏ដោយខ្ញុំមិនបោះបង់ការងារដែលខ្ញុំស្រឡាញ់ចូលចិត្តទេហើយពិសេសហ្នឹងខ្ញុំគិតថាការមកនៅក្នុងប្រទេសមួយដែលខ
ន់មិនមានអីក្រៅតែពីការវិភាគចំណេះដឹងនឹងចូលរួមចំណាយក្នុងសង្គមកម្ពុជាយើងទេបាទជំវិញរឿងនេះនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការ Liga do លោកអំសំអាតមានប្រសាសន៍ថានៅក្នុងសង្គមប្រជាធិបតេយ្យគឺប្រជាពលរដ្ឋតែងតែមានគំនិតឬក៏មតិយោបល់ខុសៗគ្នាដូច្នេះសិទ្ធិសេរីភាពជាមូលដ្ឋានរបស់ពួកគាត់នេះមិនត្រូវបានជ្រៀតជ្រែកនោះឡើយបើយើងនៅខាងមើលនៅក្នុងសង្គមលទ្ធិប្រជាធិបតេយ្យយើងឃើញថាសេរីភាពនៅក្នុងការបញ្ចេញមតិសេរីភាពការរិះគន់ដើម្បីស្ថាបនាជាដើមហ្នឹងគឺជារឿងមួយដែលចូលរួមនៅក្នុងការអភិវឌ្ឍសង្គមជាតិដែរពីព្រោះមតិឬការលើកឡើងដែលផ្ទុយវាមិនមែនសិទ្ធិប្រឆាំងទាំងអស់ទេអញ្ចឹងវាមានលក្ខណៈខ្លះជាការលើកឡើងដើម្បីឲ្យមានការត្រិះរិះការពិចារណាទៅរកភាពរីកចម្រើនផងដែរជាបណ្ឌិតមីលីនិងបណ្ឌិតសេងសារីត្រូវបានប្រជាពលរដ្ឋចាត់ទុកថាជាអ្នកវិភាគនយោបាយអៃក្រេតដែលលេចធ្លោបន្ទាប់ពីលោកបណ្ឌិតកែមលីត្រូវបានឃាតកោបាញ់សម្លាប់កាលពីឆ្នាំ2016ក្រុមអង្គការជាតិនិងអន្តរជាតិតែងតែទទូចដល់រដ្ឋាភិបាលលោកហ៊ុនសែនឲ្យបញ្ឈប់ការបង្ក្រាបលើសេរីភាពបញ្ចេញមតិនិងសិទ្ធិមូលដ្ឋានផ្សេងទៀតរបស់ប្រជាពលរដ្ឋពីព្រោះថានេះជាទង្វើផ្ទុយពីរដ្ឋធម្មនុញ្ញនឹងច្បាប់សិទ្ធិមនុស្សអន្តរជាតិជាពិសេសវាអាចធ្វើឲ្យក្រុមប្រទេសប្រជាធិបតេយ្យដាក់ទណ្ឌកម្មបន្ថែមទៀតលើកម្ពុជាចា៎នាងខ្ញុំមកសុធានីវិទ្យុអាស៊ីស្រីប្រធានាធិបតី Washington ចា៎លោកនាងកញ្ញាប្រិយមិត្តស្ដាប់ជាទីមេត្រីក្រុមអង្គការសង្គមស៊ីវិលសោកស្ដាយចំពោះគ្រូពេទ្យនិងសមត្ថកិច្ច
ដែលមិនបានអនុញ្ញាតឲ្យប្រធានសហភាពសហជីពកម្ពុជានិងជាតំណាងក្រុមប្រឹក្សាឃ្លាំមើលកម្ពុជាលោករងឈុនបានសម្រាកព្យាបាលត្រឹមត្រូវនៅមន្ទីរពេទ្យក្រោយពីមានការវះកាត់ភ្នែករួចរាល់ក្រុមសង្គមស៊ីវិលស្នើឲ្យសមត្ថកិច្ចបញ្ជូនលោករងឈុនទៅសម្រាកនៅមន្ទីរពេទ្យវិញរហូតដល់មុខរបួសរបស់លោកបានជាសះស្បើយទាំងស្រុងសូមបញ្ជូនលោកទៅឃុំខ្លួនបន្តទៀតចាលោកសនច័ន្ទរដ្ឋារាយការណ៍ព័ត៌មាននេះផ្នែកខាងស្ដាំរបស់លោករងឈុនបានវិវត្តមកភាពល្អប្រសើរឡើងវិញក្រោយបានវះកាត់យកសាច់ដុំឈាមកកចេញពីក្នុងភ្នែកកាលពីថ្ងៃទី15ខែកញ្ញាមន្ត្រីអង្គការសង្គមស៊ីវិលដែលជិតស្និទ្ធនឹងលោករងឈុនឲ្យដឹងថាពេលនេះផ្នែកខាងស្ដាំរបស់លោកអាចមើលឃើញព្រឺៗវិញបានហើយប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យអ្នកស្រីអុកឆាយាវីឲ្យដឹងថាគ្រូពេទ្យបានប្រាប់ពេលវះកាត់និងអនុញ្ញាតឲ្យលោករងឈុនបានសម្រាប់ព្យាបាលក្នុងមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតឬពេទ្យរុស្ស៊ីបានមួយថ្ងៃកាលពីថ្ងៃទី15ខែកញ្ញាដោយចាប់ពីព្រឹករហូតដល់ម៉ោង4ល្ងាចទើបឆ្មាំពន្ធនាគារដឹកលោកត្រឡប់ទៅមន្ទីរឃុំឃាំងវិញលោកស្រីបន្តថាពីថ្ងៃក្រោយមកគឺថ្ងៃទី17ខែកញ្ញាស្មារតីបានដឹកលោករងឈុនមកលាមករបួសនៅមន្ទីរពេទ្យរុស្ស៊ីដដែលអ្នកស្រីអុកឆាយាវីចង់ឲ្យគ្រូពេទ្យនិងស្មារតីអនុញ្ញាតឲ្យលោករងឈុនសម្រាប់ព្យាបាលក្នុងមន្ទីរពេទ្យជាជាងការដឹកទៅវិញទៅមកបែបនេះគួរតែទុកពេលវេលាឲ្យលោកគ្រូនឹងថែសុខភាពគាត់បន្ថែមទៀតដែលអំពើល្អរបស់អស់លោកយើងទទួលស្គាល់ហើយយើងក៏សូមអរគុណចា៎ប៉ុន្តែយើងសំណូមពរយ៉ាងទទូចគឺចង់ឲ្យគាត់ថែសុខភាពព្រោះអីគាត់នៅមានជំងឺច្រើនមុខទៀតដែលគាត់កំពុងតែត្រូវការព្យាបាលបញ្ហាដុំឈាមកកក្នុងផ្នែកខាងស្ដាំរបស់លោករងឈុនបានវិវត្តទៅជាធ្ងន់ធ្ងរក្រោយពេលលោកជាប់ឃុំជាមួយឆ្នាំមុននេះដោយសារលោកខកខានទៅពិនិត្យនិងព្យាបាលតាមដំណាក់កាលកានណាត់របស់គ្រូពេទ្យអ្នកស្រីអុកឆៃវីអះអាងថាលោករងឈុនមានជំងឺនេះច្រើនឆ្នាំមកហើយដោយសារតែក្រុមសន្តិសុខរាជធានីភ្នំពេញព្រោះវាដៃត្រូវភ្នែករបស់លោកកាលពីលោកដឹកនាំកម្មករតវ៉ាទាមទារដំណាំប្រាក់ឈ្នួលកាលពីឆ្នាំ2013វិទ្យុអាស៊ីសេរីមិនតន់អាចតទៅអ្នកនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារលោកនុតសាវណ្ណាដើម្បីសាកសួរបន្ថែមអំពីការវិកាត់ភ្នែករបស់លោករងឈុននេះបានទេនៅថ្ងៃទី18ខែកញ្ញាតែទោះបីជាយ៉ាងណាលោកធ្លាប់បញ្ជាក់ថាខាងគ្រូពេទ្យគឺជាអ្នកសម្រេចចំពោះការព្យាបាលទាំងឡាយចំណែកឯសមាជិកពន្ធនាគារនឹងអនុវត្តតាមវេជ្ជបញ្ជាជុំវិញករណីនេះវិទ្យុអាស៊ីសេរីមិនតន់អាចសុំការបញ្ជាក់ពីនាយកមន្ត្រីពេទ្យមិត្តភាពខ្មែរសូវៀតលោកងីមេងបាននៅឡើយទេនៅថ្ងៃដដែលនេះនាយករងទទួលបន្ទុកផ្នែកខ្លំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអានសង្កេតឃើញថាកន្លងមកមានអង្គការជាប់ឃុំខ្លះបានទទួលការសម្រាប់ព្យាបាលជំងឺក្នុងបន្ទប់ពិសេសនៃមន្ទីរពេទ្យរហូតដល់មានការដោះលែងលោកយល់ថាចំពោះករណីលោករងឈុននេះស្មារតីនឹងគ្រូពេទ្យគួរតែអនុញ្ញាតឲ្យគាត់ទទួលបានការសម្រាកក្នុងមន្ទីរពេទ្យរហូតដល់ជាសះស្បើយដើម្បីបញ្ជាការរីកគុណថាអាញាធោអនុវត្តច្បាប់មានស្តង់ដារ2រវាងអ្នកការពារសិទ្ធិមនុស្សនិងអ្នកដែលមានទ្រព្យសម្បត្តិឬមានអំណាចបើសិនជាយើងរកនៅអត្ថបាយឬក៏បានន័យថាការព្យាបាលល្អមួយដែលមានការអនុញ្ញាតឲ្យធ្វើការព្យាបាលបានជាសះស្បើយហើយបានវិលត្រឡប់ទៅវិញអានឹងជារឿងមួយល្អប្រសើររបបក្រុងភ្នំពេញបានចាប់ឃុំលោករងឈុនក្នុងពន្ធនាគារជាមួយឆ្នាំហើយពាក់ព័ន្ធទៅនឹងការបញ្ចេញមតិអំពីបញ្ហាព្រំដែនកម្ពុជាវៀតណាមចៅក្រមសាលាដំបងរាជធានីភ្នំពេញលោកលីកសុខាបានកាត់ទោសលោកចៅពន្ធនាគារអតិបរមានិទោសក្នុងបទញុយញងអប្រព្រឹត្តអំពើបង្កមីភិបវោធ្ងន់ធ្ងរដល់សន្តិសុខសង្គមហើយបង្កប់ឲ្យលោកបងសំណងរួមគ្នាជាមួយសកម្មជន២នាក់ផ្សេងទៀតចំនួន100,000ដុល្លារអាមេរិកឲ្យគណៈកម្មការចម្រោះកិច្ចការព្រំដែនតែសហគមន៍ជាតិនិងអន្តរជាតិក៏ទោសចំពោះសារក្រមនេះថាយុត្តិធម៌ហើយជាការបំបិទសេរីភាពបញ្ចេញមតិមកទល់ពេលនេះក្រុមអង្គការសង្គមស៊ីវិលនិងសកម្មជននៅតែបន្តយុទ្ធនាការតាមបណ្ដាញសង្គម Facebook ទាមទាររបបក្រុងភ្នំពេញដោះលែងលោករងឈុនឲ្យមានសេរីភាពឡើងវិញដោយសារតែការបញ្ជាមតិមិនមែនជាបទល្មើសនោះទេខ្ញុំសនចាររថាវិទ្យុអាស៊ីសេរីរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោនចូលនៅនាងកញ្ញាប្រិមនៈស្ដាប់ជាទីមេត្រីចូលនៅនាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីស៊ីរ៉ៃផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកក្រៅពីការតាមដានកម្មវិធីផ្សាយរបស់វិទ្យុអេស៊ីស៊ីរ៉ៃតាមបណ្ដាញសង្គម Facebook YouTube Telegram ចូលនៅនាងក៏អាចតាមដានកម្មវិធីផ្សាយរបស់យើងតាមរយៈបណ្ដាញសង្គម Instagram របស់អេស៊ីស៊ីរ៉ៃបានតាមរយៈតំណ link www.instagram.com/RFA Khmer ច
ចាប់វិទ្យុអាស៊ីសេរីបន្តខិតខំផ្សព្វផ្សាយព័ត៌មានពិតទៅកាន់បងប្អូនតាមរយៈបណ្ដាញសង្គមផ្សេងៗនិងសម្បូរបែបដើម្បីឲ្យលោកនាងងាយស្រួលតាមដានការផ្សាយរបស់វិទ្យុអាស៊ីសេរីគ្រប់ពេលវេលានិងគ្រប់ទីកន្លែងតាមរយៈទូរស័ព្ទដៃរបស់លោកអ្នកចាសសូមអរគុណចូលនាងកញ្ញាប្រិមនៈស្ដាប់ជាទីមេត្រីតកតងទៅនឹងសេចក្តីរាយការណ៍អំពីការទៀមទាដំឡើងប្រាក់ឈ្នួលដល់កម្មករឯនេះវិញមេដឹកនាំសហជីពមានហេតុផលមួយចំនួនដែលបង្ហាញថានយោជកមានលទ្ធភាពដំឡើងប្រាក់ខែគោលឲ្យកម្មករក្នុងឆ្នាំ2022ខាងមុខដែលស្របទៅនឹងរបាយការណ៍ស្រាវជ្រាវរបស់សហជីពពួកគេលើកឡើងថាតាមការអះអាងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសថាប្រព័ន្ធអនុគ្រោះពន្ធ EBA មិនសំខាន់សម្រាប់កម្ពុជាតទៅទៀតទេព្រោះរោងចក្រសហគ្រាសនិងវិស័យកាត់ដេរដំណើរការធម្មតាដោយមានការបញ្ជាទិញនិងនាំចេញកើនឡើងចាត់អ្នកស្រីម៉ៅសុធានីមានសេចក្តីរាយការណ៍មួយទៀតអំពីរឿងនេះមន្ត្រីសហជីពថាកត្តាសេដ្ឋកិច្ចនិងសង្គមហើយនិងការអះអាងរបស់ប្រមុខរដ្ឋាភិបាលបង្ហាញថានយោជកពិតជាមានលទ្ធភាពតម្លើងប្រាក់ឈ្នួលបានជាង22ដុល្លារអាមេរិកដល់កម្មករវិស័យវិចនៈភ័ណ្ឌនិងផលិតបៃជើងឆ្នាំបន្ទាប់ដោយមិនប៉ះពាល់ដល់នយោជកឡើយដោយយោងតាមបញ្ហាជាក់ស្ដែងនិងហេតុផលត្រឹមត្រូវចាប្រធានសហភាពការងារកម្ពុជាលោកអាត់ធុនមានប្រសាសន៍ថាការចរចាប្រាក់ឈ្នួលគោលសម្រាប់ឆ្នាំ2022សហជីពផ្អែកលើបញ្ហាអតិផរណាលើទីផ្សារកើនឡើងពី 8% ហើយតម្រូវការរស់នៅរបស់កម្មករគឺចំណាយកើនឡើងដល់ទៅ 4% ព្រមទាំងផលិតភាពកើនឡើងហើយបន្ថែមពីនេះរដ្ឋាភិបាលលុបចោលថ្ងៃឈប់សម្រាកថែមទៀតដែលធ្វើឲ្យកម្មករបាត់បង់ផលប្រយោជន៍ចាលោកបន្តថាភាគីនយោជកតែងតែលើកហេតុផលវិបត្តិជំងឺ COVID-19 ផលប៉ះពាល់ដល់ទីផ្សារមុខរបរនិងអាជីវកម្មដោយមិនដំឡើងប្រាក់ឈ្នួលដល់កម្មករហើយលើសពីនេះបែរជាស្នើបន្ថយប្រាក់ខែគោលរបស់កម្មកររហូតដល់ទៅជាង8ដុល្លារទៅវិញក៏ប៉ុន្តែហេតុផលទាំងនេះផ្ទុយទៅនឹងការដែលនយោជកខ្លួនឯងលើកឡើងអំពីការខ្វះខាតកម្លាំងពលកម្មស្របពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏អះអាងចំណុចវិជ្ជមាននៃដំណើរការវិស័យនេះផងដែរតែនយោបាយវាយើងនេះនៅក្នុងឡុងពេលដែលបោះឆ្នោតគឺតែងតែដល់ច្រើននេះជាងមុនអញ្ចឹងដែលធ្វើឲ្យកម្មកងទាញអារម្មណ៍ឆ្នាំនេះវាជាយុទ្ធសាស្ត្ររបស់យើងគឺថាយើងចរចាសុទ្ធដោយមិនមានអតិពលអីទេហើយកម្មកងរបស់យើងក៏មិនជាអ្នកដែលលទ្ធភាពក្នុងការតវ៉ាជាសាធារណៈដែរអញ្ចឹងយើងត្រូវប្រើប្រាស់វិធីគ្រប់យ៉ាងតាមដែលអាចធ្វើទៅបានដើម្បីធ្វើការចរចាឲ្យបានប្រយោជន៍ដល់កម្មកងចាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងនៅថ្ងៃទី17ខែកញ្ញាថារដ្ឋាភិបាលមិនខ្វល់ការបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធ EBA របស់សហភាពអឺរ៉ុបនោះឡើយហើយលោកអះអាងថារោងចក្រសហគ្រាសនៅកម្ពុជាគឺបើកដំណើរការធម្មតាជាពិសេសការបញ្ជាទិញនិងការនាំចេញកើនឡើងដោយរោងចក្រផលិតមិនទាន់នោះផងរោងចក្រ4ដែលធ្លាប់តែដេម៉ាស់ណាឥឡូវគេប្រវល់ទៅដេខោអាវសម្រាប់ការនាំចេញព្រោះបញ្ជាទិញយ៉ាងច្រើនរឿង ABA មិន ABA វាមិនសំខាន់ទេវាអត់សំខាន់អីសម្រាប់កម្ពុជាទេកម្ពុជានាំចេញឥឡូវរោងចក្រឯណាមានវាមិនត្រឹមតែបិទរោងចក្រអារោងចក្របើកថ្មីវាកាន់តែច្រើនទៅទៀតជាពាក់ព័ន្ធរឿងនេះដែរសម្ព័ន្ធជីវកម្ពុជាអ្នកត្រីយ៉ាងសុភ័ណ្ឌមានប្រសាសន៍ថាការអះអាងរបស់លោកហ៊ុនសែនស្របទៅនឹងរបាយការណ៍របស់ក្រមសហជីពគឺជាសញ្ញាល្អមួយសម្រាប់ការជជែកប្រាក់ឈ្នួលគោលខាងមុខនេះអ្នកស្រីយុធាប្រសិនបរដ្ឋាភិបាលរក្សាប្រព័ន្ធអនុគ្រោះពន្ធពីសហភាពអឺរ៉ុបនឹងធ្វើឲ្យស្ថានភាពវិស័យកាត់ដេរដំណើរការល្អប្រសើរថែមទៀតការពុតបើសិនណាគាត់យល់ឃើញថាมันមានការចំណេញលើវិស័យនេះទេគាត់គួរតែបានបង្ហាញនៅរបាយការណ៍ជាក់លាក់ថាឥឡូវរោងចក្ររបស់គាត់ឬក៏ស្ថានភាពនៅក្នុងវិស័យហ្នឹងវាមានការខាតយ៉ាងម៉េចនាមគាត់និយាយជក់ហ្នឹងគាត់ខាតបង់នៅក្នុងឆ្នាំនេះប្រមាណខាតបង់នៅឆ្នាំនេះប្រមាណអញ្ចឹងលើកមកកាន់សហជីពមកសហជីពក៏ចង់ដឹងអំពីបញ្ហាទាំងអស់ហ្នឹងដែរព្រោះយើងចរចាប្រាក់ឈ្នួលយើងចង់ឲ្យវិស័យនេះមាននិរន្តរភាពយើងចង់ឲ្យកម្មកររបស់យើងហ្នឹងគាត់ទទួលបានប្រាក់ឈ្នួលមួយដែលគាត់អាចរស់បានអញ្ចឹងយើងក៏អត់ចង់ឃើញវិស័យហ្នឹងស្លាប់ដែរជាក្រុមសហជីពនៅតែរក្សាគោលជំហរសមតម្លើង 22.2 ដុល្លារអាមេរិកឬស្មើប្រាក់ឈ្នួលគោលរបស់កម្មករនយោជិតចំនួនជាង214ដុល្លារក្នុងមួយខែហើយដែលធ្វើឡើងត្រឹមត្រូវតាមស្ថានភាពសេដ្ឋកិច្ចនិងសង្គមដោយមិនប៉ះពាល់ដល់នយោជកនោះឡើយ
ទោះជាយ៉ាងណាភាគីទាំងអស់គ្រោងជួបប្រជុំគ្នាដើម្បីចរចាប្រាក់ឈ្នួលគោលសម្រាប់កម្មករនៅឆ្នាំ2022ម្ដងទៀតនៅថ្ងៃទី21ខែកញ្ញាខាងមុខចាវជុស៊ីស្រីមិនអាចតាក់ទងអ្នកនាំពាក្យក្រសួងការងារលោកហេងសួរដើម្បីបញ្ជាក់ជំវិញការអះអាងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានទេនៅថ្ងៃទី18ខែកញ្ញាដោយទូរស័ព្ទហៅចូលតែគ្មានអ្នកទទួលចំណែកឯអគ្គលេខាធិការសមាគមរោងចក្រកាត់ដេរនៅកម្ពុជាលោកខេនលូប្រាប់ថាលោកកំពុងនៅក្រៅប្រទេសក៏ប៉ុន្តែលោកខេនលូធ្លាប់ប្រាប់វិទ្យុអស៊ីសេរីថាការចំណាយរបស់ភាគីនយោជកគឺកើនឡើងស្របពេលដែលចំណូលថយចុះហើយលោកក៏បានអះអាងថាការនាំចេញរបស់រោងចក្រកាត់ដេរនៅកម្ពុជាបានធ្លាក់ចុះជាង 0.5% បើធៀបនឹង6ខែដូចគ្នាកាលពីឆ្នាំ2020ទោះជាយ៉ាងណារបាយការណ៍អគ្គនាយកដ្ឋានគយនងរដ្ឋកកម្ពុជាបានបង្ហាញតួលេខទំហំពាណិជ្ជកម្មអន្តរជាតិក្នុងឆមាសទី1ឆ្នាំ2021ដោយការនាំចេញផលិតផលកាត់ដេរមានចំនួនជាង 4,700 លានដុល្លារអាមេរិកគឺកើនឡើងជាង40លានដុល្លារអាមេរិកដែលស្មើនឹង 71% ធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2020ជាកម្មកររោងចក្រកាត់ដេរនៅរាជធានីភ្នំពេញលោកស្រីដោកសារ៉ាន់ប្រាប់ថាស្ថានភាពបច្ចុប្បន្នកម្មករកំពុងជួបបញ្ហាជីវភាពនិងបំណុលធនាគារខណៈដែលប្រាក់ខែគោលរបស់ពួកគាត់នៅតិចតួចហើយថាការកេងប្រវ័ញ្ចអត្ថប្រយោជន៍ការងារនិងទំនិញលើទីផ្សារផ្សេងៗបានឡើងថ្លៃទ្វេដងជាដើមលោកស្រីគាំទ្រការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីកុំឲ្យភាគីថកែនិងក្រសួងការងារលើកហេតុផលកិច្ចវេះមិនដំឡើងប្រាក់ខែគោលដល់កម្មករចាលោកស្រីសង្ឃឹមថាការចរចាប្រាក់ឈ្នួលខាងមុខនេះភាគីពាក់ព័ន្ធនឹងសម្របសម្រួលឲ្យកម្មករទទួលបានប្រាក់ខែគោលដែលសមដំឡើងនោះបើសិនជាថកែគាត់ឆ្លើយថាសេដ្ឋកិច្ចអត់ដែរគាត់ខ្ញុំអត់ជឿទេព្រោះនាយករដ្ឋមន្ត្រីគាត់ប្រកាសថាសេដ្ឋកិច្ចដែរហើយកាលណាសេដ្ឋកិច្ចដែរគឺត្រូវតែដំឡើងឲ្យកម្មករហើយត្រូវយល់ថាកម្មករក្នុងអំឡុងពេល2ឆ្នាំនេះកម្មករជាក់ស្ដែងគាត់លក់ទ្រព្យសម្បត្តិផ្ទាល់ខ្លួនអ្នកខ្លះស្ទើរថាលក់ដីលក់ផ្ទះតែលក់វាមិនចេញបើសម្រាប់ខ្ញុំផ្ទាល់ខ្ញុំលក់ម៉ូតូខ្លួនឯងឡើងអស់មួយហីហ្នឹងដើម្បីបង់លុយធនាគារដើម្បីចាយវាក្នុងការប្រចាំខែប្រចាំថ្ងៃឲ្យកូនហូបកាលពីឆ្នាំ2021កន្លងទៅរដ្ឋាភិបាលបានដំឡើងប្រាក់ឈ្នួលអបបរមាសម្រាប់កម្មករនិយោជិតផ្នែកវាចនភ័ណ្ឌកាត់ដេរនិងផលិតស្បែកជើងពី190ដុល្លារទៅ192ដុល្លារក្នុងមួយខែហើយបើគិតរួមទាំងអត្ថប្រយោជន៍ផ្សេងៗដែលមានស្រាប់ជាមធ្យមកម្មករនិយោជិតក្នុងម្នាក់ៗគឺទទួលបានប្រាក់ចំណូលយ៉ាងតិច250ដុល្លារដល់300ដុល្លារក្នុងមួយខែការស្រាវជ្រាវរបស់សហជីពរកឃើញថាក្នុងសមាជិកគ្រួសារដែលមានគ្នា5នាក់គឺមានសមាជិកតែ2នាក់ប៉ុណ្ណោះដែលរកប្រាក់ចំណូលសម្រាប់ផ្គត់ផ្គង់ក្នុងគ្រួសាររីឯប្រាក់ចំណូលទៀតសោតក៏មានចំនួនតិចតួចមិនអាចទ្រទ្រង់ក្នុងជីវភាពរស់នៅឲ្យបានសមរម្យនោះទេដោយសារតែពួកគេត្រូវការចាយវាយប្រចាំថ្ងៃសងប្រាក់បំណុលធនាគារនិងមីក្រូហិរញ្ញវត្ថុហើយនឹងចំណាយលើការឈឺថ្កាត់ជាដើមចាននាងខ្ញុំមកសុធានីវັດឈូអាស៊ីសរីប្រធានាធិបតី Washington ចាលោកនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីតកតងទៅនឹងស្ថានភាពកម្មករកម្មការនីក្នុងវិស័យកាត់ដេរនេះដែរក្រសួងការងារស្នើឲ្យថកែរោងចក្រនិងក្រុមហ៊ុននានាផ្ដល់ថ្ងៃឈប់សម្រាកសម្រាប់កម្មករនិយោជកព្រមទាំងបុគ្គលិកក្រុមហ៊ុននានាចាប់ពីថ្ងៃទី5ដល់ថ្ងៃទី7ខែតុលាក្នុងឱកាសពិធីបុណ្យភ្ជុំបិណ្ឌខាងមុខនេះប៉ុន្តែក្រសួងថាក្នុងករណីអ្នកស្ម័គ្រចិត្តធ្វើការងារក្នុងរយៈពេល3ថ្ងៃនៃពិធីបុណ្យពួកគេមានសិទ្ធិទទួលបានប្រាក់ឧបត្ថម្ភបន្ថែមតាមច្បាប់ស្ដីពីការងារពិធីបុណ្យភ្ជុំបិណ្ឌមានរយៈពេល15ថ្ងៃគឺចាប់ពីថ្ងៃទី22ខែកញ្ញាដល់ថ្ងៃទី6ខែតុលាប៉ុន្តែច្បាប់ស្ដីពីការងារបានអនុញ្ញាតឲ្យឈប់សម្រាករយៈពេល3ថ្ងៃនៃពិធីបុណ្យទោះបីជាយ៉ាងណាក្រសួងការងារស្នើថាដើម្បីរក្សានិរន្តរភាពផលិតភាពនៅកន្លែងធ្វើការនិយោជកនិងតំណាងកម្មករអាចរៀបចំរបៀបធ្វើការងារដោយធ្វើការបដូរវេនគ្នាក្នុងអំឡុងពេលនៃថ្ងៃឈប់សម្រាកនោះប៉ុន្តែត្រូវមានការយល់ព្រមជាមួយបុគ្គលិកនិងកម្មករនិយោជិតដែលពាក់ព័ន្ធជាមួយគ្នានេះក្រសួងក៏បានណែនាំដល់អ្នកដែលឈប់សម្រាកទាំងអស់គ្រប់តាមវិធានសុខាភិបាលដើម្បីគ្រប់គ្រងហានិភ័យទាក់ទងទៅនឹងការឆ្លងរាលដាលជំងឺ COVID-19 និងករណីពុលអាហារជាដើម
ចូលនៅនាងកញ្ញាប្រិមម្នាក់ស្ដាប់ជាទីមេត្រីងាកមកសក្តីរាយការតាក់ទងទៅនឹងវិស័យប្រេងនៅកម្ពុជានេះវិញក្រុមអ្នកឃ្លាំមើលចង់ឃើញរដ្ឋាភិបាលពន្លឿនការនាំយកប្រេងឆៅដែលជាទ្រព្យសម្បត្តិរបស់ជាតិមកកម្ពុជាវិញឲ្យលឿនការលើកឡើងនេះខណៈប្រេងឆៅរបស់កម្ពុជាតម្លៃជិត20លានដុល្លារដែលត្រូវបានគេលួចដឹកចេញពីកម្ពុជាកំពុងស្ថិតនៅក្នុងប្រទេសឥណ្ឌូនេស៊ីក្រុមអ្នកឃ្លាំមើលជំរុញទៅរដ្ឋាភិបាលបង្ហាញការវិវត្តថ្មីនៃការចរចាយកប្រេងឆៅមកកម្ពុជាវិញពួកគេលើកឡើងថារឿងនេះប៉ះពាល់ដល់មុខមាត់ប្រទេសកម្ពុជាដែលបណ្ដេតបណ្ដោយឲ្យមានការលួចប្រេងចេញពីដែនទឹកកម្ពុជារហូតដល់ប្រទេសឥណ្ឌូនេស៊ីបែបនេះនាយកប្រតិបត្តិនៃអង្គការដំឡាភៀបកម្ពុជាលោកប៉ិចពិសីប្រាប់វិទ្យុអេស៊ីសរៃថាតាមព័ត៌មានដែលលោកទទួលបានពេលនេះភៀកគីកម្ពុជាកំពុងធ្វើនីតិវិធីជាមួយភៀកគីឥណ្ឌូនេស៊ីដើម្បីយកប្រេងឆៅមកកម្ពុជាវិញមន្ត្រីសង្គមស៊ីវិលរូបនេះនៅតែបន្តជំរុញទៅរដ្ឋាភិបាលពន្លឿនការនាំយកប្រេងមកកម្ពុជាឲ្យឆាប់រហ័សលោកយល់ថាបើករណីនៅតែអូសបន្លាយពេលយូរថែមទៀតនឹងធ្វើឲ្យប៉ះពាល់ដល់កិត្តិនាមនិងអធិបតេយ្យរបស់កម្ពុជាលោកបន្តថាបើភាគីកម្ពុជាប្រឹងប្រែងទាមទារប្រេងមកវិញក៏ជាសញ្ញាប្រាប់ទៅក្រុមហ៊ុនបរទេសផ្សេងទៀតពេលមករកស៊ីនៅកម្ពុជាត្រូវគោរពច្បាប់អញ្ចឹងយើងត្រូវតែយកប្រេងហ្នឹងមកវិញកាន់តែឆាប់កាន់តែអាចធ្វើទៅបានណាតាមបណ្ដាយើងមិនដឹងហើយយើងត្រូវឆ្លងនីតិវិធីច្បាប់ជាមួយនឹងប្រទេសដែលពាក់ព័ន្ធហើយជាមួយភាគីពាក់ព័ន្ធផ្សេងទៀតអញ្ចឹងធម្មតានីតិវិធីច្បាប់มันជាស្រួលហើយมันជាឆាប់ប្រហែលទេក៏ប៉ុន្តែសំខាន់យើងបានប្រើប្រាស់យន្តការហើយមានកិច្ចសហការផ្សេងទៀតក្នុងការជំរុញលើកទឹកចិត្តឲ្យឥណ្ឌូនេស៊ីហ្នឹងធ្វើការពង្រឹងនីតិវិធីរបស់ខ្លួននឹងដើម្បីធ្វើម៉េចឲ្យកម្ពុជាមានលទ្ធភាពយកប្រេងមកវិញចឹងបាទជុំវិញបញ្ហានេះវិទ្យុអេស៊ីសេរីមិនអាចសុំការបំភ្លឺពីអ្នកណែនាំពាក្យក្រសួងរ៉ែនិងធម្មពលលោកយុសមនីរ័ត្ននិងអ្នកណែនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានបានទេនៅថ្ងៃទី18ខែកញ្ញាដោយទូរស័ព្ទហៅចូលជាច្រើនដងតែគ្មានអ្នកទទួលចំណែកអ្នកណែនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានប្រាប់ថាលោកមិនបានដឹងរឿងនេះទេព្រោះជាដែនសមត្ថកិច្ចរបស់ក្រសួងរ៉ែនិងធម្មពលទោះយ៉ាងណាលោកសុកអេសានប្រាប់ថាប្រេងឆៅជាទ្រព្យសម្បត្តិកម្ពុជាដូច្នេះអាជ្ញាធរពាក់ព័ន្ធរបស់កម្ពុជាកំពុងប្រឹងប្រែងធ្វើតាមច្បាប់អន្តរជាតិដើម្បីបញ្ជូនប្រេងនោះមកកម្ពុជាវិញខ្ញុំយល់ដំណើរការនេះកំពុងប្រព្រឹត្តទៅហើយវាអត់មានស្អីដែលស្មុគស្មាញនេះយើងធ្វើតាមបែបបទច្បាប់អន្តរជាតិបាទពីព្រោះណាក៏ថាប្រេងនោះប្រេងរបស់ខ្មែររបស់កម្ពុជាកាលពីចុងខែកក្កដាកន្លងទៅអាជ្ញាធរឥណ្ឌូនេស៊ីបានឃាត់ចាប់កប៉ាល់ដឹកប្រេងក្រុមហ៊ុន MT Strovolov មួយគ្រឿងនិងឃាត់ខ្លួនសមាជិកនាវិក18នាក់ករណីលួចយកប្រេងឆៅជិត30ម៉ឺនធុងគិតជាលុយជិត20លានដុល្លារចេញពីប្រទេសកម្ពុជាដំបូងឡើយអាជ្ញាធរកម្ពុជាអះអាងថាគឺភាគីកម្ពុជាបានស្នើទៅប៉ូលីសអង់តេប៉ូលឲ្យចាប់កប៉ាល់ដឹកប្រេងនោះប៉ុន្តែផ្ទុយពីការអះអាងនេះមន្ត្រីនាំពាក្យយោធាជើងទឹកឥណ្ឌូនេស៊ីលោកជូលៀសវីតជូជូណូប្រាប់វិទ្យុអេស៊ីស្រីកាលពីថ្ងៃទី27ខែសីហាថាការឃាត់កប៉ាល់ដឹកប្រេងឆៅពីកម្ពុជាមិនមែនតាមសំណើរបស់កម្ពុជានោះទេប៉ុន្តែដោយសារតែកប៉ាល់នោះបានរំលោភដែនសមុទ្រឥណ្ឌូនេស៊ីមន្ត្រីដដែលបញ្ជាក់ថាការសងផោះតាំងទៅឲ្យកម្ពុជានឹងត្រូវសម្រេចដោយក្រុមចៅក្រមឥណ្ឌូនេស៊ីអ្នកជំនាញថាករណីសងប្រេងនេះនឹងប្រើប្រាស់រយៈពេលយូរទើបមានលទ្ធផលពួកគេក៏ស្នើឲ្យកម្ពុជាស៊ើបអង្កេតមន្ត្រីកម្ពុជាដែលពាក់ព័ន្ធរឿងនេះដែរក្រោយពីមន្ត្រីខ្មែរសារភាពថាមន្ត្រីពិតជាមានចំណែកទើបអាចគេលួចប្រេងពីកម្ពុជាបានចាលោកនាងកញ្ញាប្រិយមិត្តស្ដាប់ជាទីមេត្រីក្រុមហ៊ុន Renaissance Mineral របស់ប្រទេសអូស្ត្រាលីបានទទួលអាជ្ញាប័ណ្ណរុករករ៉ែមាសមួយកន្លែងទៀតនៅតំបន់សំពៅលូនក្នុងឃុំជាំតាម៉ៅស្រុកមេមត់ខេត្តត្បូងឃ្មុំលើផ្ទៃដីទំហំជាង100គីឡូម៉ែត្រការ៉េកន្លងមកក្រុមហ៊ុននេះធ្លាប់ទទួលបានសិទ្ធិរុករករ៉ែមាសនៅតំបន់អូខ្វៅស្រុកកៅសេម៉ាខេត្តមណ្ឌលគិរីក្រុមហ៊ុន Renaissance Mineralត្រូវបានក្រសួងរ៉ែនិងធម្មពលជ្រើសរើសដើម្បីបន្តនីតិវិធីផ្ដល់អាជ្ញាប័ណ្ណរុករករ៉ែមួយទីតាំងនៅខេត្តត្បូងឃ្មុំនេះតាំងពីថ្ងៃទី21ខែធ្នូឆ្នាំ2020គេហទំព័ររបស់រដ្ឋបាលខេត្តត្បូងឃ្មុំបានចុះផ្សាយថាតំណាងក្រុមហ៊ុន Renaissance Mineral បានជួបប្រជុំជាមួយអភិបាលខេត្តត្បូងឃ្មុំលោកជាមច័ន្ទសោភ័ណ្ឌកាលពីថ្ងៃទី9ខែកញ្ញាបានស្នើអាជ្ញាធរនៅក្នុងខេត្តនេះជួយសហការជាមួយក្រុមហ៊ុនដើម្បីរុករករ៉ែមាសនៅតំបន់នោះ
ចំណែកអភិបាលខេត្តត្បូងឃ្មុំលោកឈៀមច័ន្ទសុផាន់ក៏បានស្នើទៅក្រុមហ៊ុនវិញកុំឲ្យធ្វើសកម្មភាពដែលបង្កភាពថ្នាំងថ្នាក់ដល់ប្រជាពលរដ្ឋដែលរស់នៅនឹងរែងរ៉ែមាសនៅតំបន់នោះជាលក្ខណៈគ្រួសារក្រុមហ៊ុននេះក៏ទើបទទួលបានសិទ្ធិធ្វើអាជីវកម្មរ៉ែមាសនិងចម្រាញ់រ៉ែមាសជាលើកដំបូងនៅតំបន់អូខ្វៅក្នុងស្រុកកៅសីមាខេត្តមណ្ឌលគិរីកាលពីខែមិថុនាឆ្នាំ2021លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី21ខែមិថុនាថាអាជីវកម្មរ៉ែនិងចម្រាញ់រ៉ែមាសនេះមានសមត្ថភាពយករ៉ែឆៅប្រមាណ7លានតោននៅក្នុងមួយឆ្នាំនិងអាចចម្រាញ់ជាដុំមាសបានកម្រិត 90% ក្រុមហ៊ុននេះបានចាប់ផ្ដើមសាងសង់ហេដ្ឋារចនាសម្ព័ន្ធនិងការដ្ឋានអាជីវកម្មរ៉ែនិងចម្រាញ់រ៉ែមាសនៅខេត្តមណ្ឌលគិរីនេះតាំងពីពាក់កណ្ដាលឆ្នាំ2020និងបានចំណាយថវិកាវិនិយោគប្រមាណ120លានដុល្លារចូលនាងកញ្ញាប្រិមនស្ដាប់ជាទីមេត្រីលោកនាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកនៅក្នុងឱកាសនេះដែរនាងខ្ញុំសូមថ្លែងអំណរគុណដល់លោកនាងកញ្ញាទាំងអស់ដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់វិទ្យុអាស៊ីសេរីគឺជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកនាងការគាំទ្ររបស់លោកនាងនេះហើយដែលធ្វើឲ្យយើងខ្ញុំមានទឹកចិត្តកាន់តែខ្លាំងថែមទៀតក្នុងការស្វែងរកនិងផ្តល់ព័ត៌មានជូនលោកអ្នកនាងមានអ្នកស្ដាប់អ្នកទស្សនាកាន់តែច្រើនកាន់តែធ្វើឲ្យយើងខ្ញុំមានភាពសុខハពមោះមុតជាបន្តទៀតចា៎យើងខ្ញុំសូមអរគុណទុកជាមុនហើយសូមអញ្ជើញលោកអ្នកនាងកញ្ញាចូលរួមជំរុញឲ្យសកម្មភាពផ្តល់ព័ត៌មានរបស់យើងកាន់តែជោគជ័យបន្ថែមទៀតចា៎សូមលោកអ្នកនាងជួយយើងខ្ញុំដល់គ្រាន់តែចុចចែករំលែកឬ Share ការផ្សាយរបស់យើងនៅលើបណ្ដាញសង្គម Facebook និង YouTube ទៅកាន់មិត្តភ័ក្តិរបស់លោកអ្នកដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនចាសសូមអរគុណចាសលោករនាងកញ្ញាប្រិយមិត្តស្ដាប់ជាទីមេត្រីតាក់ទងទៅនឹងបញ្ហាពលករចំណាក់ស្រុកឯនេះវិញកម្លាំងកងរាជអាវុធហត្ថខេត្តបន្ទាយមានជ័យបានបញ្ជូនមេខ្យល់ចំនួន3នាក់និងវត្ថុតាងទៅសាលាដំបងខេត្តបន្ទាយមានជ័យកាលពីថ្ងៃទី18ខែកញ្ញាម្សិលមិញការបញ្ជូនជនសង្ស័យទៅតុលាការនេះក្រោយពេលសមត្ថកិច្ចបានឃាត់រថយន្ត2គ្រឿងនិងមនុស្សចំនួន27នាក់ក្នុងនោះមានស្ត្រី11នាក់និងកុមារ2នាក់នៅក្នុងភូមិសាសភូមិចាក់ពួកឃុំស្លក្រាមស្រុកស្វាយជែកដែលមានបំណងលួចឆ្លងដែនទៅប្រទេសថៃអញ្ញាធរក៏បានបញ្ជូនពលករបំរុងចេញទៅប្រទេសថៃទាំងនោះទៅមណ្ឌលចតាលេសាក់នៅក្នុងក្រុងសេរីសុផាន់ខេត្តបន្ទាយមានជ័យកាលពីថ្ងៃទី17ខែកញ្ញាសមត្ថកិច្ចក៏បានបញ្ជូនមនុស្ស6នាក់ទៅសាលាដំបងខេត្តបន្ទាយមានជ័យពីបទសង្ស័យថាជាមេខ្យល់នាំពលករលួចឆ្លងដែនទៅធ្វើការនៅប្រទេសថៃផងដែរមន្ត្រីធ្វើការផ្នែកសិទ្ធិការងារអះអាងថាមូលហេតុដែលប្រជាពលរដ្ឋនៅតែប្រថុយប្រថានលួចឆ្លងដែនត្រឡប់ចូលទៅប្រទេសថៃវិញគឺដោយសារតែពួកគាត់មានជីវភាពខ្វះខាតនិងគ្មានប្រាក់ដោះបំណុលធនាគារនិងឯកជនចាប់តាំងពីខែមករារហូតដល់ខែកក្កដាឆ្នាំ2021មានប្រជាពលរដ្ឋប្រមាណ741នាក់ត្រូវបានឃាត់ខ្លួនដោយអាជ្ញាធរនៃប្រទេសកម្ពុជានិងថៃពាក់ព័ន្ធទៅនឹងការលួចឆ្លងដែនខុសច្បាប់ទៅរកការងារធ្វើនៅប្រទេសថៃចាលោករនាងកញ្ញាប្រិមអ្នកស្ដាប់ជាទីមេត្រីចាលោករនាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកកសិករមួយចំនួននៅខេត្តកំពង់ស្ពឺនាំគ្នាបោះបង់មុខរបរចិញ្ចឹមមាន់ចោលដោយសារតែខាតអស់ដើមច្រើនពេកក្នុងរយៈពេលជិត1ឆ្នាំមកនេះទោះជាយ៉ាងណាមន្ត្រីកសិកម្មនៅតែលើកទឹកចិត្តឲ្យកសិករបន្តចិញ្ចឹមមាន់កសិដ្ឋានបន្តទៀតដោយសន្យាថានឹងជួយទុនព្រមទាំងបច្ចេកទេសដល់កសិករដែលមានសក្តានុពលចាលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នេះពុស្ដានៅពេលបន្តិចទៀតនេះចូលនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីតកតងទៅនឹងសេចក្តីរាយការណ៍ចំពោះការកាត់ទោសដល់ជនបរទេសដែលជាប់ពាក់ព័ន្ធទៅនឹងករណីរំលោភផ្លូវភេទកុមារនេះវិញតុលាការនៅតំបន់អាដាលេដភាគខាងត្បូងនៃប្រទេសអូស្ត្រាលីកាលពីថ្ងៃទី17ខែកញ្ញាបានកាត់ទោសបុរសអូស្ត្រាលីម្នាក់ឈ្មោះ Jeffrey William Wife អាយុ47ឆ្នាំឲ្យជាប់ពន្ធនាគារជិត10ឆ្នាំពីបទរំលោភផ្លូវភេទលើកុមារនៅកម្ពុជា
ទាន់ដិតរូបនេះបានសារភាពកំហុសរបស់ខ្លួនកាលពីឆ្នាំ2020ថាខ្លួនពិតជាបានជាប់ពាក់ព័ន្ធទៅនឹងបទល្មើសរំលោភផ្លូវភេទលើកុមារកម្ពុជាចំនួន12ករណីចន្លោះពីឆ្នាំ2002ដល់ឆ្នាំ2005ខណៈដែលធ្វើការជាមួយមន្ត្រីជំនួយការបរទេសរបស់ក្រសួងកិច្ចការបរទេសនិងពាណិជ្ជកម្មឯកអគ្គរដ្ឋទូតអូស្ត្រាលីប្រចាំកម្ពុជាលោកប៉ាប់លោកខាងបញ្ជាក់នៅថ្ងៃទី18ខែកញ្ញាឲ្យដឹងថារដ្ឋាភិបាលអូស្ត្រាលីនឹងមិនអត់ឱនជាដាច់ខាតរាល់ការរំលោភបំពានលើកុមារគ្រប់ទម្រង់មន្ត្រីពាក់ព័ន្ធអនុវត្តច្បាប់បន្តប្រឹងប្រែងស្រាវជ្រាវស៊ើបអង្កេតករណីនេះរហូតដល់យកជនល្មើសយកមកផ្ដន្ទាទោសតាមច្បាប់ដើម្បីការពារសិទ្ធិរបស់កុមារចូលរនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីលោកនាងក៏អាចស្ដាប់ការផ្សាយផ្ទាល់របស់វិទ្យុអាស៊ីសេរីដំណើរគ្នាទៅនឹងការផ្សាយលើបណ្ដាញសង្គម Facebook និង YouTube តាមរយៈរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី9940 kHz ស្មើនឹងកម្ពស់ 30 ម៉ែត្រពេលយប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9960 kHz ស្មើនឹងកម្ពស់ 30 ម៉ែត្រនិង 11240 kHz ស្មើនឹងកម្ពស់ 25 ម៉ែត្រចាសសូមអរគុណចាសលោករនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីរឿងដាច់ដោយឡែកមួយទៀតតារាភាពយន្តល្បីល្បាញ Hollywood អ្នកស្រី Angelina Jolie មានគម្រោងទៅប្រទេសកម្ពុជានៅឆ្នាំ2022ខាងមុខដើម្បីបង្កើតកម្មវិធីចិញ្ចឹមឃ្មុំសម្រាប់ស្ត្រីនៅតំបន់សំឡូតខេត្តបាត់ដំបងទីភ្នាក់ងារសារព័ត៌មាន Crossroad Today ចុះផ្សាយនៅថ្ងៃទី18ខែកញ្ញាឲ្យដឹងថាអ្នកស្រី Angelina Jolie អាយុ46ឆ្នាំមានគម្រោងវឹកហាត់ដល់ស្ត្រីខ្មែរចំនួន50នាក់ពីការចិញ្ចឹមថែរក្សាឃ្មុំក្នុងអំឡុង5ឆ្នាំខាងមុខកម្មវិធីនេះក្រុមបង្កើតសម្បុកឃ្មុំចំនួន 2,500 កន្លែងដែលអាចផ្ទុកសត្វឃ្មុំប្រមាណជាង125លានឃ្មុំនៅក្នុងជីវមណ្ឌលចំនួន25នៅតាមបណ្ដាប្រទេសមួយចំនួននិងនៅប្រទេសកម្ពុជាអ្នកស្រីបន្តថាកម្មវិធីចិញ្ចឹមឃ្មុំនេះអ្នកស្រីនឹងសហការជាមួយអង្គការ UNESCO ដើម្បីពិនិត្យមើលពីលទ្ធភាពដើម្បីពង្រីកជីវមណ្ឌលចិញ្ចឹមឃ្មុំនៅប្រទេសផ្សេងៗទៀតអ្នកស្រីសង្ឃឹមថាការហ្វឹកហាត់និងរៀនសូត្រពីរបៀបចិញ្ចឹមឃ្មុំនេះនឹងជួយពង្រឹងសមត្ថភាពរបស់ស្ត្រីដើម្បីអាចរកប្រាក់ចំណូលផ្គត់ផ្គង់ក្នុងគ្រួសារនិងសហគមន៍របស់ពួកគេកាលពីឆ្នាំ2002តារាភាពយន្តល្បីល្បាញរូបនេះបានយកកូនខ្មែរម្នាក់មកចិញ្ចឹមដោយដាក់ឈ្មោះថាម៉ាដុកតាំងពីកុមាររូបនោះបានអាយុ7ខែពីមជ្ឈមណ្ឌលកុមារកំព្រាបច្ចុប្បន្នអ្នកស្រីមានផ្ទះនៅតំបន់សំឡូតផងដែរបន្ថែមពីនេះអ្នកស្រី Angelina Jolie ក៏បានបង្កើតមូលនិធិ MJP ដោយដាក់ឈ្មោះកូនប្រុសនោះកាលពីឆ្នាំ2003ក្នុងគោលបំណងអភិរក្សនិងអភិវឌ្ឍសហគមន៍នៅក្នុងតំបន់ការពារសំឡូតនៃខេត្តបាត់ដំបងចូលនាងកញ្ញាប្រិមនៈស្ដាប់ជាទីមេត្រីក្រុមអង្គការសង្គមស៊ីវិលការពារសិទ្ធិការងារសម្រាប់ស្ត្រីទាំងនៅក្នុងនិងក្រៅប្រព័ន្ធអំពាវនាវដល់រដ្ឋាភិបាលនិងភាគីពាក់ព័ន្ធបង្កើតគោលនយោបាយជាតិគាំពារមាតុភាពសម្រាប់ស្ត្រីគ្រប់រូបដោយគ្មានការរើសអើងការអំពាវនាវនេះបន្ទាប់ពីអង្គការ Oxfam បានបិទបញ្ចប់យុទ្ធនាការតាមអនឡាញឬហៅថាយុទ្ធនាការ Digital ស្ដីពីកិច្ចគាំពារមាតុភាពជាប្រធានាធិបតី Washington អ្នកស្រីសុជីវីរាយការណ៍លម្អិតអំពីរឿងនេះក្រុមអង្គការសង្គមស៊ីវិលអំពាវនាវជាថ្មីទៀតដល់សាធារណជននិយោជកនិងម្ចាស់អាជីវកម្មនិងអ្នកបង្កើតគោលនយោបាយជាតិរួមគ្នាធានាឲ្យបានថាស្ត្រីកម្មករទាំងអស់អាចទទួលបានការគាំពារមាតុភាពគ្រប់គ្នាក្នុងនោះក៏ត្រូវរាប់បញ្ចូលទាំងស្ត្រីដែលធ្វើការនៅក្នុងសេដ្ឋកិច្ចក្រៅប្រព័ន្ធដែរប្រធានសហព័ន្ធសហជីពកម្មករចំណីអាហារនិងសេវាកម្មកម្ពុជាអ្នកស្រីឧតេផូលីនថ្លែងប្រាប់វិទ្យុអាស៊ីសេរីថាកិច្ចគាំពារមាតុភាពគួរតែត្រូវរដ្ឋាភិបាលធានាផ្ដល់ឲ្យស្ត្រីគ្រប់រូបទាំងស្ត្រីនៅក្នុងវិស័យសេវាកម្មកំសាន្តផងដែរអ្នកស្រីពន្យល់ថាកិច្ចគាំពារមាតុភាពគឺរាប់ចាប់តាំងពីមុនពេលដែលស្ត្រីពពោះពេលមានផ្ទៃពោះពេលសម្រាលកូននិងក្រោយពេលសម្រាលប៉ុន្តែអ្នកស្រីថារហូតមកដល់ពេលបច្ចុប្បន្ននេះស្ត្រីក្នុងវិស័យសេវាកម្មកំសាន្តមិនទទួលបានកិច្ចគាំពារទេនៅគ្រប់ដំណាក់កាលទាំងអស់នេះស្ត
្រីនៅសេវាកម្មកំសាន្តយើងឃើញភាគច្រើនគឺស្ត្រីសត្វវ័យក្មេងប៉ុន្តែយើងមិនឃើញមានស្ត្រីណាមួយធ្វើការនៅពេលដែលគាត់មានផ្ទៃពោះទេដោយសារគឺមានកត្តាទី1នយោជជក់រើសអើងហ្នឹងរួចទៅហើយនៅកន្លែងសេវាកម្មកំសាន្តហ្នឹងមានផ្ទៃពោះគឺចងាយមិនសំណំគេមានសំណាងអញ្ចឹងណាដល់ដំណាក់កាលទី2អ្នកខ្លះគាត់យកកូនចេញដោយសារគាត់ចង់បានការងារយើងសង្វេគខ្លាំងណាគឺគាត់ត្រូវបខំចិត្តពេលតែគាត់មកធ្វើការងារពេលយប់គាត់មានណាមើលកូនណាគាត់ទុកកូនគាត់ឲ្យចាក់សោនៅក្នុងកន្ទប់តាមបីគាត់ទៅធ្វើការអញ្ចឹងណាអត់មានណាមើលអញ្ចឹងណាអត់មានណាជួយមើលមានថាគាត់តល់ដៃតល់ជើងគាត់ចាក់សោកូនគាត់នៅក្នុងកន្ទប់ហើយទិញនំទិញអីទៅកូនគាត់ញ៉ាំនៅក្នុងកន្ទប់ហ្នឹងទៅរហូតតែគាត់បកមកធ្វើការវិញបានគាត់មានឱកាសនៅមើលថែទាំកូនចេះវាមិនជាកំហុសប៉ះម្ដាយទេភាគច្រើនគឺគេក៏បន្ទោសម្ដាយប៉ុន្តែពួកខ្ញុំគឺខ្ញុំបន្ទោសរាប់បាទតាមអ្នកស្រីឧទេផលីនស្ត្រីធ្វើការផ្នែកសេវាកម្មកំសាន្តជាច្រើនម៉ឺននាក់ពុំបានការគាំពៀរពីរដ្ឋាភិបាលទេទាំងក្នុងស្ថានភាពនៅមុននិងក្នុងពេលមានវិបត្តិជំងឺ COVID-19ចំណែកប្រធានសមាគមប្រជាធិបតេយ្យឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធលោកវ៉ាន់ពើមានប្រសាសន៍ថាក្រុមស្ត្រីធ្វើការងារផ្នែកក្រៅប្រព័ន្ធផ្សេងទៀតដូចជាអ្នកលក់ដូរតាមផ្លូវអ្នកអូសរទេះអ្នករើសសំរាមជាដើមភាគច្រើនក៏មិនទទួលបានការគាំពៀរពីរដ្ឋាភិបាលដែរលោកថានៅក្នុងវិបត្តិជំងឺ COVID-19 នេះអ្នកភាគតិចដែលធ្លាប់ទទួលបានបានសមត្ថភាពសម្រាប់ការពិនិត្យសុខភាពឆ្លងទន្លេដោយមិនបង់ប្រាក់ទទួលបានប្រាក់ឧបត្ថម្ភពីរដ្ឋាភិបាលនោះក៏អាញាធរពាក់ព័ន្ធមិនបានបន្តផ្ដល់ឲ្យពួកគាត់ទៀតដែរតាមការមើលឃើញគឺថាកញ្ចប់ថវិកាប្រចាំឆ្នាំដែលរដ្ឋរៀបចំមិនមានរំលេចតកតឹងទៅនឹងកញ្ចប់សម្រាប់គាំពៀមានទាបទៅដល់ស្ត្រីឬការក្នុងវិស័យក្រៅប្រព័ន្ធទេចំណុចទី1ហើយចំណុចទី2ពួកយើងក្រៅប្រព័ន្ធដោយសារគេលើកហេតុផលថាអត់បានបង់លុយចូលបោសសរដោយអ្នកធ្វើការក្នុងប្រព័ន្ធអញ្ចឹងហើយដែលជាបញ្ហាមួយដែលយើងមិនអាចទទួលបានមិនបានទទួលកញ្ចប់ថវិកាក៏ដូចជាគាំពៀមានទាបតែពេលនេះតកតងទាំងការគាំពៀសុខភាពគាំពៀកូនតូចតូចរបស់គាត់អត់មានមជ្ឈមណ្ឌលថែទាំក្មេងថែទាំអីនឹងឯងកាលពីថ្ងៃទី15ខែកញ្ញាអង្គការអុកស្វាមបានបិទបញ្ចប់យុទ្ធនាការដែលមានចំណងជើងថាកិច្ចគាំពៀមាតុភាពបន្ទាប់ពីបានផ្សព្វផ្សាយយ៉ាងទូលំទូលាយលើបញ្ហាកិច្ចគាំពៀមាតុភាពនៅក្នុងតំបន់អាស៊ានយុទ្ធនាការនេះចាប់ផ្ដើមក្នុងទិវាពលកម្មអន្តរជាតិថ្ងៃទី1ខែឧសភាយុទ្ធនាការនេះគាំទ្រដល់ស្ត្រីកម្មករក្រៅប្រព័ន្ធនិងស្ត្រីដែលមានរបរចិញ្ចឹមជីវិតដោយខ្លួនឯងដែលមានចំនួនប្រមាណ 90% នៃស្ត្រីនៅក្នុងកម្លាំងពលកម្មនៅកម្ពុជាអង្គការនេះបញ្ជាក់ថាពួកគេមិនទទួលបានអត្ថប្រយោជន៍លើកិច្ចគាំពៀមាតុភាពនោះទេដែលធ្វើឲ្យពួកគេខ្លាចទៅជាជនងាយរងគ្រោះដោយសារតែជំងឺនិងភាពក្រីក្ររ៉ាំរ៉ៃតាមរយៈយុទ្ធនាការនេះអង្គការអុកស្វាមនិងដៃគូមានបំណងបំផុសការចូលរួមរបស់សាធារណជននិយោជកនិងម្ចាស់អាជីវកម្មអ្នកបង្កើតគោលនយោបាយជាតិដើម្បីរួមគ្នាជជែកពិភាក្សាអំពីការធានាឲ្យបានថាស្ត្រីកម្មករទាំងអស់នៅក្នុងប្រទេសកម្ពុជាអាចទទួលបានការគាំពៀមាតុភាពគ្រប់គ្នាបន្ទាប់ពីដំណើរការអស់រយៈពេលជាង3ខែកន្លងទៅនេះយុទ្ធនាការនេះបានផ្សព្វផ្សាយទៅដល់អ្នកប្រើប្រាស់បណ្ដាញសង្គមជិត3លាននាក់នាយិកាអង្គការអុកស្វាមអ្នកស្រីលឹមសូលីនមានប្រសាសន៍នៅក្នុងសេចក្តីថ្លែងការណ៍របស់អង្គការនេះថាកិច្ចគាំពៀមាតុភាពគឺជាបញ្ហាមួយដែលមានផលប៉ះពាល់ទៅដល់យើងទាំងអស់គ្នានៅពេលដែលអ្នកម្ដាយបងប្អូនស្រីនិងស្ត្រីជាភរិយាមានសុខភាពល្អនិងមានសុវត្ថិភាពពួកយើងក៏មានសុខភាពល្អនិងមានសុវត្ថិភាពដូចគ្នាដែរប៉ុន្តែនៅពេលពួកគាត់ឈឺមានរបួសនៅកន្លែងធ្វើការឬធ្លាក់ចូលទៅក្នុងភាពក្រីក្រដោយសារតែយើងមិនបានគ្រប់គ្រងពួកគាត់នៅក្នុងអំឡុងពេលដែលពួកគាត់ពពោះសម្រាលកូននិងចិញ្ចឹមបីបាច់កូននោះគ្រួសារនិងសង្គមក៏រងការឈឺចាប់ដូចគ្នាដែរនៅក្នុងរឿងនេះអគ្គលេខាធិការនៃក្រុមប្រឹក្សាជាតិគាំពៀសង្គមលោកដិតចនរិទ្ធអះអាងប្រាប់អង្គការអុកស្វាមថាកិច្ចគាំពៀមាតុភាពជាពិសេសសម្រាប់ស្ត្រីនៅក្នុងគ្រួសារក្រីក្រនិងងាយរងគ្រោះដែលបច្ចុប្បន្ននេះស្ថិតក្នុងរបៀបវារៈចម្បងមួយនៃប្រព័ន្ធគាំពារសង្គមរបស់រដ្ឋាភិបាលមានដូចជាកម្មវិធីឧបត្ថម្ភសាច់ប្រាក់ជូនស្ត្រីមានផ្ទៃពោះនិងកុមារក្រោមអាយុ2ឆ្នាំបើទោះជាយ៉ាងណាក្រុមអង្គការសង្គមស៊ីវិលមើលឃើញថាមិនទាន់គ្រប់គ្រាន់នៅឡើយទេព្រោះនៅមានពលរដ្ឋពិសេសស្ត្រីនៅក្នុងវិស័យក្រៅប្រព័ន្ធជាច្រើនទៀតដែលជួបការលំបាកបាត់បង់ចំណូលនៅមិនទាន់ត្រូវបានបញ្ចូលទៅក្នុងកម្មវិធីឧបត្ថម្ភសាច់ប្រាក់របស់រដ្ឋាភិបាលអ្នកស្រីឧទេផលីនលើកឡើងថានៅពេលរដ្ឋាភិបាលមិនទាន់មានគោលនយោបាយគាំពៀមាតុភាពជាក់លាក់សម្រាប់ក្រុមស្ត្រីនេះ
អ្នកស្រីជំរុញឲ្យរដ្ឋាភិបាលប្រើប្រាស់ក្របខ័ណ្ឌច្បាប់ដែលមានស្រាប់ជាពិសេសគឺច្បាប់ការងារលើកពីនេះអ្នកស្រីស្នាអាញាធរពពន់បង្កើតមតិសហគមន៍សម្រាប់កុមារដោយគ្មានការរើសអើងដែលអាចឲ្យម្ដាយគ្រប់រូបមានលទ្ធភាពទៅធ្វើការដោយមានទំនុកចិត្តពីសុវត្ថិភាពរបស់កូនកូនចឹងរដ្ឋត្រូវតែបង្វិលបកមកវិញសេវាបង្រត់ហ្នឹងត្រូវតែកសាងនៅទំនុកចិត្តហើយគុណភាពហើយនឹងអនាម័យដែលធ្វើឲ្យពលរដ្ឋហ្នឹងជឿជាក់បានមតិសហគមន៍នៅតាមមូលដ្ឋាននៅតាមភូមិឃុំសកាត់ហ្នឹងណាព្រោះយើងមើលឃើញឃុំសកាត់មានតែប៉ុន្តែបែរជាឃុំសកាត់ហ្នឹងអត់បានដើរតួនាទីនៅក្នុងការចិត្តស្និទ្ធជាមួយនឹងពលរដ្ឋហើយធ្វើសេវាកម្មណាមួយដែលពលរដ្ឋមើលឃើញថាគឺត្រូវការព្រោះយើងមើលឃើញបច្ចុប្បន្នទៅជាឃុំសកាត់ហ្នឹងធ្វើតែទៅលើរឿងបោះឆ្នោតឯនឹងការពៀបាក់ឯនឹងចំណែកលោកវុនពៅវិញលោកស្នារដ្ឋាភិបាលកំណត់កម្រិតជីវភាពរបស់ពលរដ្ឋឲ្យបានត្រឹមត្រូវដើម្បីឲ្យស្ត្រីដែលក្រីក្រពិតប្រាកដអ្នកដែលធ្វើការនៅផ្នែកក្រៅប្រព័ន្ធបានទទួលអត្ថប្រយោជន៍ឲ្យសមស្របនឹងពាក្យថាពួកគេមិនត្រូវបានទុកចោលអាហ្នឹងឯងរដ្ឋត្រូវកំណត់ថាតើមនុស្សដែលមានជីវភាពកម្រិតណារដ្ឋត្រូវមានការសិក្សាត្រាងជ្រាវមួយដើម្បីវាតម្លៃពីកម្រិតជីវភាពពលរដ្ឋដែលធ្វើការក្នុងវិស័យក្រៅប្រព័ន្ធហ្នឹងថាតើកម្រិតណាដែលអាចរត់ព្រីជូនកម្រិតណាដែលរត់ឬឲ្យបងលុយបាតុភិកខ្លះសម្រាប់ចូលបេឡាជារបបសន្តិសុខសង្គមដើម្បីទទួលបានអាកិច្ចគាំពារសង្គមហើយចំណុចមួយទៀតរត់ក៏ត្រូវរៀបចំកញ្ចប់ថវិកាជាតិមួយឲ្យជាក់លាក់ទាក់ទងទៅនឹងអាកិច្ចគាំពារសង្គមទាក់ទងកិច្ចគាំពារមានទភាពនឹងច្បាស់រដ្ឋមន្ត្រីក្រសួងផែនការលោកឆៃថនធ្លាប់បញ្ជាក់ថាក្នុងវិបត្តិជំងឺ Covid-19 មានការប៉ាន់ប្រមាណថាគណៈកោដែលបម្រើការងារនៅក្នុងវិស័យក្រៅប្រព័ន្ធប្រមាណ6លាននាក់បានបាត់បង់ការងារឬប្រឈមនឹងបាត់បង់ការងារនាងខ្ញុំសុជីវីវិទ្យុអាស៊ីសេរីភិរដ្ឋនី Washington ចូលនៅនាងកញ្ញាប្រិមមស្ដាប់ជាទីមេត្រីកសិករមួយចំនួននៅខេត្តកំពង់ស្ពឺនាំគ្នាបោះបង់ចោលមុខរបរចិញ្ចឹមមាន់កសិដ្ឋានដោយសារតែការខាត់បង់អស់ដើមច្រើនពេកក្នុងរយៈពេលជិត1ឆ្នាំមកនេះទោះជាយ៉ាងណាមន្ត្រីកសិកម្មនៅតែលើកទឹកចិត្តឲ្យកសិករបន្តចិញ្ចឹមមាន់កសិដ្ឋានបន្តទៀតដោយសន្យាថានឹងជួយទុនព្រមទាំងបច្ចេកទេសដល់កសិករដែលមានសក្តានុពលក្រុមកសិករចិញ្ចឹមមាន់នៅខេត្តកំពង់ស្ពឺបានដឹងថាពួកគាត់ត្រូវជាប់បំណុលធនាគារយ៉ាងហោចណាស់ក៏ខ្ទង់10,000ដុល្លារដែរក្នុងមួយគ្រួសារដោយសារតែការខ្ចីយកមកធ្វើដើមទុនចិញ្ចឹមមាន់ម្ចាស់រោងចិញ្ចឹមមាន់មួយកន្លែងក្បែរផ្សារខ្នល់បត់ក្នុងភូមិត្រពាំងត្រគៀតឃុំពោអង្ក្រងស្រុកបោះសែតលោកយិនសុភីថ្លែងថាលោកធ្លាប់ចិញ្ចឹមមាន់ក្នុងមួយរោងប្រមាណ20,000ក្បាលប៉ុន្តែលោកបានបោះបង់ចោលមុខរបរនេះជាង3ខែមកហើយលោកអះអាងថារយៈពេល1ឆ្នាំចុងក្រោយនេះលោកបានរត់ទៅខ្ចីបុលគេគ្រប់កន្លែងនិងបេះបោចពីមាត់ពីកដើម្បីយកលុយមកចិញ្ចឹមមាន់តែខាតរហូតលោកបន្តថាការខាតបង់យ៉ាងច្រើននេះដោយសារតែតម្លៃមាន់កសិដ្ឋានបានធ្លាក់ចុះរហូតចាប់តាំងពីវិបត្តិ COVID-19 ផ្ទុះមកបន្ថែមពីនេះលោកថាការលួចនាំចូលមាន់កសិដ្ឋានជាច្រើនពីប្រទេសថៃនិងវៀតណាមកាលពីប្រមាណខែមុនបណ្ដាលឲ្យមាន់កសិដ្ឋាននៅក្នុងស្រុកលក់មិនចេញលោកយិនសុភីបានលាងទ្រុងមាន់ស្អាតហើយក្រោយចាប់មាន់លក់អស់កាលពី3ខែមុនតែលោកត្រូវជាប់ជំពាក់បំណុលធនាគារខ្ទង់10,000ដុល្លារទៀតទោះយ៉ាងណាកសិកររូបនេះនៅតែមានបំណងចិញ្ចឹមមាន់កសិដ្ឋានម្ដងទៀតនៅពេលលោកសងបំណុលធនាគារអស់ឬតម្លៃមាន់ចាប់ផ្ដើមខ្ពស់ឡើងវិញព្រោះលោកថាមិនដឹងជាតរការងារអ្វីក្រៅពីការចិញ្ចឹមមាន់នេះទេចិញ្ចឹមមាន់មកយើងមានអីទេមកយើងចៃលុយធនាគារចាប់ប្រាក់គេតែថាយើងស្អាតហ្នឹងក៏លុយដើម្បីយកទៅទិញកូនទិញចំណាយអីដាក់តែវាចាំមើលវាការតិចទៅព្រោះមាន់វាសំខាន់ចំណាយវាច្រើនខ្វាយទៅច្រើនខ្វាយមែនទែនព្រោះចាំអត់ឆោតចាំអត់រួចប្រៀបខ្លួនចំណាយថ្ងៃហ្នឹងឡើងហ្នឹងហើយឡើងរហូតឡើងហើយដល់ពេលអញ្ចឹងយើងត្រូវប្រើដើមទុនពីមុនមកតែ4,000ឡើងដើមទុន5,000ស្រដៀងគ្នានេះដែរកសិករចិញ្ចឹមមាន់ម្នាក់ទៀតលោកជាកំលីឲ្យដឹងថាលោកនិងបងប្អូនរបស់លោកធ្លាប់ចូលហ៊ុនគ្នាចិញ្ចឹមមាន់ច្រើនរងដល់ទៅរាប់សែនក្បាលប៉ុន្តែពួកលោកបានបោះបង់ចោលមុខរបរនេះវិញខ្ទង់មួយខែមកហើយព្រោះតម្លៃមាន់ទាបពេកដែលកាលនោះគឺ1គីឡូត្រឹមជាង3,000រៀលលោកថាក្រោយពេលកសិករនាំគ្នាបោះបង់មុខរបរនេះចោលមកតម្លៃមាន់កសិដ្ឋានបានហក់ឡើងបន្តិចវិញគឺ1គីឡូជាង5,000រៀលនៅពេលនេះ
លោកឲ្យដឹងថាបញ្ហាជំងឺ Covid-19 គ្រាន់តែជាផ្នែកមួយប៉ុណ្ណោះដែលធ្វើឲ្យប៉ះពាល់ដល់តម្លៃមន់ប៉ុន្តែបញ្ហាធំនោះគឺការលួចនាំចូលមន់ពីក្រៅប្រទេសមកកម្ពុជាកសិកររូបនេះអះអាងថាប្រទេសវៀតណាមនិងថៃអាចផលិតពូជកូនមន់ចំណីមន់និងថ្លៃអគ្គិសនីក្នុងវិស័យកសិកម្មថោកជាងកម្ពុជាដូច្នេះមន់កសិដ្ឋានរបស់ពួកគេអាចនាំចូលនិងលក់ក្នុងតម្លៃថោកជាងមន់កសិដ្ឋាននៅកម្ពុជាលក់កាលពី3,200 3,500 ហ្នឹងវាអស់ហើយដល់ហើយវាល្អដាក់ហើយអត់ហ៊ានដាក់ហ្នឹងផ្អាកផ្អាកច្រើនរូងឧបមាថាបើ100នៅសល់50ទេវាអោយអស់អ្នកខ្លះវាអស់លុយតលាក់រហូតហ្នឹងណាកូវីដក៏កូវីដអាមွန်វៀតណាមក៏វាបើកចូលច្រើនពេកវៀតណាមវាថោកកាំងវិជ្រូកក៏វាថោកអាចំណៃវាស្អីស្អីវាថោកគ្រប់មុខលឿងវាថោកកសិករចិញ្ចឹមមွန်កសិដ្ឋានបានជួបវិបត្តិមွန်ធ្លាក់ថ្លៃចាប់តាំងពីខែមីនាមកដោយសារវិបត្តិជំងឺ Covid-19 មွန်កសិដ្ឋានដែលធ្លាប់លក់បានតម្លៃជាង 5,000 រៀលក្នុង1គីឡូក្រាមបានធ្លាក់ថ្លៃនៅក្រោម 1,000 រៀលវិញរហូតដល់ពេលខ្លះគ្មានអ្នកទទួលទិញក៏មានដែរមွန်កសិដ្ឋានអាចចាប់លក់បានល្អក្នុងអាយុ35ទៅ40ថ្ងៃក្នុងករណីលើសពីនេះសាច់មွန်នឹងថយចុះគុណភាពហើយមွန់ត្រូវចាប់ផ្ដើមងាប់ជាបណ្ដើបណ្ដើទៅវិញចំណីមន់ក៏ត្រូវចំណាយច្រើនដែរក្នុងស្ថានភាពនេះមន់កសិដ្ឋានដែលមានអាយុលើសពី40ថ្ងៃត្រូវការចំណីថ្នាំបំប៉នការថែរក្សាអនាម័យខ្ពស់ព្រោះងាយឆ្លងជំងឺនិងត្រូវការថែទាំខ្លាំងជាងមន់ជំទង់មន់កសិដ្ឋានអាចរស់នៅយ៉ាងយូរបំផុតដល់អាយុ80ថ្ងៃប៉ុន្តែពេលមន់អាយុចន្លោះពី60ថ្ងៃឡើងទៅម្ចាស់កសិដ្ឋានភ័យច្រើនត្រូវបង្ខំចិត្តចាប់មន់ទាំងនោះលក់បើទោះបីជាតម្លៃទាបយ៉ាងណាក៏ដោយដើម្បីបានលុយខ្លះមកទិញចំណីនិងសងការប្រាក់ធនាគារចំណីមន់ក្នុងមួយបាវមានចាប់ពី40ដុល្លារឡើងទៅការចិញ្ចឹមមន់មួយទ្រុងមានប្រហែលជា 20,000 ក្បាលត្រូវចំណាយចំណី100បាវគិតជាលុយជាង 1,000 ដុល្លារក្នុងមួយថ្ងៃឯការចំណាយទាំងស្រុងវិញក្នុងដំណើរការចិញ្ចឹមមន់មួយទ្រុង 20,000 ក្បាលនេះកសិករត្រូវចំណាយខ្ទង់ 200,000 ដុល្លារទើបគ្រាន់គឺត្រូវទិញកូនមន់មកដាក់លុយថ្លៃចំណីប្រចាំថ្ងៃថ្លៃទឹកថ្លៃអគ្គិសនីកម្មករថ្នាំបំប៉ននិងថ្នាំសម្រាប់មេរោគជាដើមឈ្មួញកណ្ដាលដើរទិញមន់នៅស្រុកបសែតលោកស្រីកែវរ៉េនឲ្យដឹងថាការចិញ្ចឹមមន់តាមកសិដ្ឋានបានធ្លាក់ចុះនៅប៉ុន្មានខែចុងក្រោយនេះមែនដោយសារតែបញ្ហាតម្លៃមន់ធ្លាក់គំហុកទើបធ្វើឲ្យកសិករលាងទ្រង់ផ្អាកមួយរយៈសិនទោះយ៉ាងណាលោកស្រីបញ្ជាក់ថាខាងក្រុមហ៊ុនកម្ងទិញខ្លះបានចាប់ផ្ដើមដំឡើងថ្លៃមន់វិញហើយក្រោយពេលកសិករនាំគ្នាផ្អាកចិញ្ចឹមគ្រប់គ្នាអ្នកឈប់ដោយថាគេអស់ដើមទុននឹងតស៊ូគេឈប់ចឹងណាគេនៅមានដើមទុនតស៊ូទៀតគេនឹងបានចឹងទៅវាមានខាតមានចំណេញដូចតែខ្ញុំជាឈ្មោះកណ្ដាលចឹងខ្ញុំអត់ទៅខាតច្រើនទេព្រោះអីយើងដឹងកង200 300ចឹងព្រោះត្រាតែមន់ងាប់មន់អីក្នុងត្រង់យើង100 200ហ្នឹងបានខាតធំ5 60,000 មួយលានអីទៅតែបើថាមន់អត់ងាប់អត់អីបាត់គីឡូចឹងទៅយើងបានចំណេញតិចតួចចឹងណាតកតងបញ្ហានេះប្រធានមន្ត្រីកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តកំពង់ស្ពឺលោកឈៀងតូឡាប្រាប់វិទ្យុអាស៊ីសេរីថាកសិករដែលផ្អាកការចិញ្ចឹមមាន់នោះគឺជាប្រភេទអ្នកមានកសិដ្ឋានធំធំធ្លាប់ចិញ្ចឹមមាន់ច្រើនក្បាលលោកអះអាងថាអ្នកចិញ្ចឹមលក្ខណៈគ្រួសារឬការចិញ្ចឹមមាន់កសិដ្ឋានទ្រង់ទ្រាយតូចនិងមធ្យមមិនបានបោះបង់ចោលមុខរបរនេះទេលោកឈៀងតូឡាបន្តថាមូលហេតុដែលតម្លៃមាន់ធ្លាក់ថ្លៃនាពេលកន្លងមកព្រោះវិបត្តិជំងឺ Covid-19 បណ្ដាលឲ្យតម្រូវការសាច់មាន់ធ្លាក់ចុះដូចជាការផ្អាកពិធីបុណ្យការភោជនីយដ្ឋាននិងបាត់តំបន់ទេសចរជាដើមលោករំពឹងថាក្រោយការបើកអាជីវកម្មឡើងវិញតម្លៃមាន់កសិដ្ឋានអាចនឹងហក់ឡើងថ្លៃដូចដើមវិញប្រធានមន្ត្រីកសិកម្មខេត្តកំពង់ស្ពឺរូបនេះលើកទឹកចិត្តឲ្យកសិករដែលមានសក្តានុពលក្នុងការចិញ្ចឹមមាន់កសិដ្ឋានរកការប្រឹក្សាពីមន្ត្រីបន្ថែមទៀតដោយលោកសន្យាថាអាជ្ញាធរនឹងខិតខំជួយទៅតាមលទ្ធភាពនិងជួយទៅតាមគោលនយោបាយរបស់ក្រសួងកសិកម្មយើងបង្ហាត់បង្រៀនគាត់ឲ្យចេះរបៀបធ្វើផលិតកម្មតាមកិច្ចសន្យាកន្ត្រាក់ហ្វាមមីងហ្នឹងណាអញ្ចឹងយើងឲ្យគាត់ចេះធ្វើផែនការឲ្យគាត់ចេះថែទាំឲ្យគាត់ចេះរើសចំណីអីអីចឹងហូរហែទៅគាត់ផលិតទៅគាត់បានអាហ្នឹងគឺកម្មវិធីហ្នឹងគឺយើងបានដាក់ចេញជាគោលការណ៍រួមទូទាំង6ស្រុកនៅលើ8ក្រុងស្រុកទោះជាមានការអះអាងពីមន្ត្រីជំនាញបែបនេះក្តីកសិករខ្លះឲ្យដឹងថាពួកគាត់ធ្លាប់បានទៅរកកិច្ចអន្តរាគមន៍ពីមន្ត្រីកសិកម្មខេត្តច្រើនដងហើយ
រីឯខាងមន្ត្រីកសិកម្មក៏ធ្លាប់ចុះមកពិនិត្យនិងសួរនាំដល់កសិដ្ឋានដែរតែគ្មានដំណោះស្រាយជូនពួកគាត់នោះទេជុំវិញរឿងនេះតំណាងបណ្ដាញពហុវិស័យនិងជាអ្នកឃ្លាំមើលវិស័យកសិកម្មនៅខេត្តកំពង់ស្ពឺលោកជាសុភ័ក្រព្រួយបារម្ភថាកសិករកាន់តែច្រើននិងប្រឈមការបោះបង់ចោលមុខរបរចិញ្ចឹមមាន់កសិដ្ឋានបន្ថែមទៀតប្រសិនបើអាជ្ញាធរមិនព្រមអន្តរាគមន៍ជួយពួកគាត់ទេលោកបន្តថាតម្លៃមាន់អាចឡើងថ្លៃបានឬចុះថោកគឺក្រុមហ៊ុនបញ្ជាទិញជាអ្នកកំណត់ទាំងស្រុងដែលបញ្ហានេះធ្វើឲ្យកសិករខាត់បង់ផលប្រយោជន៍ក្រុមហ៊ុននឹងរត់មានការគាំពៀទៅដល់ក្រុមកសិករហើយហៅថាឧបត្ថម្ភធនទៅដល់ក្រុមកសិករដែលគេចិញ្ចឹមមាន់ហ្នឹងគេមានជំនាញគេមានចំណេះអីស្បបែបស្បយ៉ាងកសិករយើងមានដែរមិនមែនអត់ទេយើងមានដែរប៉ុន្តែមានតាមអាស្រ័យទៅលើក្រុមហ៊ុនដែលដាក់រស់ទីជាមួយគ្នាឬក៏គាត់វាទុកចិត្តជារឿយៗទោះជាមាន់នៅកសិដ្ឋានមានការធ្លាក់ថ្លៃក៏ដោយក៏តម្លៃមាន់ដែលដាក់លក់នៅលើទីផ្សារមិនបានធ្លាក់ថ្លៃឡើយទន្ទឹមនឹងនេះសមាគមចិញ្ចឹមសត្វមាន់កម្ពុជារកឃើញថាចាប់តាំងពីជួបវិបត្តិជំងឺ COVID-19 មកកសិករប្រមាណជា 3,000 គ្រួសារបានបោះបង់ចោលការចិញ្ចឹមសត្វដោយសារតែការខាតបង់ច្រើននិងមិនអាចប្រកួតប្រជែងតម្លៃជាមួយសាច់សត្វដែលឈ្មោះនាំចូលពីប្រទេសជិតខាងបានកាលពីឆ្នាំ2020លោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្លាប់អំពាវនាវឲ្យកម្មករនិងពលករដែលបានបាត់បង់ការងារធ្វើក្នុងវិស័យឧស្សាហកម្មនាំគ្នាត្រឡប់ទៅស្រុកកំណើតបង្កើនការដាំដំណាំនិងចិញ្ចឹមសត្វលោកថែមទាំងសន្យាថារដ្ឋាភិបាលនឹងជួយជ្រោមជ្រែងជួយទាំងដើមទុននិងបច្ចេកទេសដើម្បីឲ្យកសិផលទាំងនោះអាចផ្គត់ផ្គង់ទីផ្សារនៅក្នុងស្រុកប៉ុន្តែក្រោយពេលកសិករខ្ចីលុយធនាគារយកមកធ្វើដើមទុនដាំដំណាំឬចិញ្ចឹមសត្វបានផលហើយនោះពួកគាត់ត្រូវជួបវិបត្តិគ្មានទីផ្សារលក់ចេញទៅវិញចាលូននាងកញ្ញាជាទីមេត្រីជាបន្តទៅនេះនាងខ្ញុំខែសុណងសូមជូនព័ត៌មានបញ្ចប់ចលនាងជាទីមេត្រីក្រុមយុវជននិងមន្ត្រីសង្គមស៊ីវិលរិះគន់មេដឹកនាំរបបក្រុងភ្នំពេញដែលប្រកាសតាមចាប់ខ្លួនអ្នកវិភាគនយោបាយបណ្ឌិតសេងសារីនិងគម្រាមកំហែងបណ្ឌិតមាសនីពួកគាត់ចាត់ទុកថាការបញ្ចេញទស្សនៈរបស់អ្នកវិភាគទាំងពីររូបនៅក្នុងសង្គមប្រជាធិបតេយ្យមិនមែនជាបទល្មើសនោះទេទន្ទឹមនឹងគ្នានេះបណ្ឌិតសេងសារីអះអាងថាលោកនៅតែបន្តកិច្ចការងារសង្គមរបស់លោកដដែលបើទោះបីជាលោករងនឹងការគំរាមកំហែងរហូតដល់អាយុជីវិតក៏ដោយក្រុមអ្នកឃ្លាំមើលចង់ឃើញរដ្ឋាភិបាលពន្លឿនការនាំយកប្រេងឆៅដែលជាទ្រព្យសម្បត្តិរបស់ជាតិមកកម្ពុជាវិញឲ្យលឿនការលើកឡើងនេះខណៈប្រេងឆៅរបស់កម្ពុជាតម្លៃជិត20លានដុល្លារដែលត្រូវបានគេលួចដឹកចេញពីកម្ពុជាកំពុងស្ថិតនៅក្នុងប្រទេសឥណ្ឌូនេស៊ីកសិករមួយចំនួននៅខេត្តកំពង់ស្ពឺនាំគ្នាបោះបង់មុខរបរចិញ្ចឹមមាន់កសិដ្ឋានចោលដោយសារការខាតអស់ដើមច្រើនពេកក្នុងរយៈពេល71ឆ្នាំមកនេះទោះជាយ៉ាងណាមន្ត្រីកសិកម្មនៅតែលើកទឹកចិត្តឲ្យកសិករបន្តចិញ្ចឹមមាន់កសិដ្ឋានបន្តទៀតដោយសន្យាថានឹងជួយទុនព្រមទាំងបច្ចេកទេសដល់កសិករដែលមានសក្តានុពលចូលនៅនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងមកនេះបានឈានមកដល់ទីបញ្ចប់ហើយចា៎នាងខ្ញុំសូមជូនពរដល់លោកនាងកញ្ញាទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយចា៎នាងខ្ញុំខែសុណងព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនឹង